បាទសួស្តីបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទវេលានេះគឺម៉ោង10ជាងហើយបាទថ្ងៃនេះគឺជាថ្ងៃទី31ខែមករាឆ្នាំ2026បាទខ្ញុំបាទបានមកដល់ដីថ្មីបាទផ្សារសមាគមឃើញថាមនុស្សម្នាអ៊ូអរណាស់បងប្អូនបាទហើយសម្រាប់ផ្លូវដែលទៅជួសជុលថ្មីគឺស្អាតណាស់បងប្អូនអើយបាទលោងតែម្ដងបាទអញ្ចឹងបងប្អូនឃើញស្រាប់ហើយបាទការផ្លូវចាស់រៀងពិបាកខូចបាទខៈលខឹងឥឡូវនេះបានជួសជុលថ្មីយ៉ាងស្អាតបាទជិះល្អតែម្ដងបងប្អូនណាអញ្ចឹងបងប្អូនបើកបរប្រយ័ត្នប្រយែងបាទសូមបងប្អូនបើកបរបង្កើនការប្រុងប្រយ័ត្នហើយសម្រាប់ក្រុងប៉ោយប៉ែតយើងបាទគឺអ៊ូអរធម្មតាផ្សារសមាគមមនុស្សម្នាច្រើនធម្មតាបងប្អូនបាទគឺអត់មានពាក្យចាមរាមអីថាចេះថាចុះទេហើយសូមបញ្ជាក់ថាសមិញហ្នឹងគឺមានករណីភ្លើងឆេះព្រៃបាទហើយសម្រាប់ព័ត៌មានក៏ឃើញមានអាជ្ញាធរថ្នាក់ដឹកនាំលោកបានចេញបញ្ជាក់ហើយចេញជាព័ត៌មានជម្រាបជូនដល់បងប្អូនបាទបានជ្រាបហើយអំពីដំណឹងហ្នឹងហើយខ្ញុំមិនបានរៀបរាប់ໄວឆ្ងាយទេក៏ប៉ុន្តែគាត់ថាប៉ោយប៉ែតបាទគឺអត់មានអ្វីគួរឲ្យកត់សម្គាល់កើតឡើងទេបងប្អូនបាទគឺមនុស្សម្នាអាជីវករបាទបើកលក់ដូរធម្មតាចរាចរណ៍ទៅមកធម្មតាបាទមានឡានមានម៉ូតូកន្លែងខ្លះក៏ស្ទះបាទបងប្អូនមើលទៅខាងនោះម៉ែនប៉ាច់បាទនោះមកទីពេទ្យបងប្អូនបាទមកទីពេទ្យយើងឃើញម៉ែនប៉េះបាទនេះបើចូលទៅក្នុងផ្សារផងអ្នកលក់ត្រីអ្នកលក់បន្លែអ្នកលក់ផ្លែឈើលក់អូមន់ទាបន្លែផ្កាច្រើនណាចាំតិចខ្ញុំនឹងទៅថតអាកន្លែងផ្សារនោះឲ្យបងប្អូនមើលបាទហើយផ្លូវចូលគឺស្ទះហ្មងអញ្ចឹងខ្ញុំបាទសូមជម្រាបជូនតែប៉ុណ្ណឹងបងប្អូនណាហើយបើសិនជានៅថ្ងៃខាងមុខវេលាពេលវេលាយ៉ាងមុខមិនយើងខ្ញុំនឹងអាប់ដេតបន្តទៀតក៏ប៉ុន្តែវេលាម៉ោងនេះគឺបងប្អូននៅប៉ោយប៉ែតយើងសុខសប្បាយធម្មតាមានអីទេបងប្អូនបាទសូមអរគុណ។